Provat Boraklang, Putin, ប្រធានាធិបតីរុស្ស៊ីច្រើនចំនួនជាងគេបងប្អូនជាទីគោរពរាប់អានបាននិយាយអំពីបរិសខ្លាំងឬក៏ជាប្រធានាធិបតីច្រើនចំនួនជាងគេរបស់រុស្ស៊ីគឺលោកពូទីនដែលត្រូវបានគេលើកឡើងថាជាបរិសម្នាក់ដែលមានសមត្ថភាពខ្លាំងទាំងការដឹកនាំជាពិសេសទាំងករណីប្រដួលគូប្រកួតនិងល្បិចកិច្ចការនោះមិនធម្មតា លោក Putin ត្រូវបានគេលើកឡើងថាលោកគឺជាប្រធានាធិបតីរុស្ស៊ីវែងជាងគេស្របពេលដែលរុស្ស៊ីនឹងកំណត់អាយុកាលប្រធានាធិបតីត្រឹមតែ 2 ឆ្នាំតន្តែលោក Putin អាចកាន់បានរហូតមកទល់នឹងពេលបច្ចុប្បន្ននេះអញ្ចឹងមានន័យថាមិនធម្មតានោះទេទោះបីជាប្រទេសរុស្ស៊ីមានការកំណត់អាណត្តិក៏ដោយមួយរយៈចុងក្រោយនេះលោក Putin បានធ្វើឲ្យរុស្ស៊ីនិងអាប់អោនកិត្តិយសយ៉ាងខ្លាំងនៅលើឆាកអន្តរជាតិបន្ទាប់ពីលោកបានទៀមទាយកតំបន់គ្រីមៀដែលជាប្រទេសអ៊ុយក្រែននិងមិនត្រឹមតែប៉ុណ្ណោះបានលើកទ័ពលើកទៅវាយនៅក្នុងប្រទេសអ៊ុយក្រែនដែលបានអោយពិភពលោកផ្កល់ទោសយ៉ាងខ្លាំងនិងមិនត្រឹមតែប៉ុណ្ណោះកំពុងតែហុំព័ទ្ធសេដ្ឋកិច្ចចំពោះលោកពូទីនប្រិយមិត្តប្រកាសជាបានស្គាល់រួចទៅហើយអំពីលោក Vladimir Putin ដែលកំពុងតែមានឈ្មោះបោះសម្លេងនៅលើឆាកនយោបាយអន្តរជាតិហើយជាប្រធានាធិបតីយូរជាងគេ 2 ឆ្នាំ 2 ឆ្នាំជាប់ជាប់គ្នានៅក្នុងឆ្នាំ 1999 ដល់ឆ្នាំ 2008 និងជាប្រធានាធិបតីទី 4 ពីឆ្នាំ 2012 បច្ចុប្បន្នដល់ល្បីល្បាញរបស់រុស្ស៊ីដែលគាត់អាចកាន់បន្តមួយអាណត្តិទៀត លោក Putin កើតនៅក្នុងឆ្នាំ 1952 នៅទីក្រុង Saint Petersburg ដែលនៅក្នុងអតីតជាសហភាពសូវៀតដែលសពថ្ងៃនៅក្នុងទឹកដីរុស្ស៊ី គាត់គឺជាកូនពៅនៅក្នុងចំណោមបងប្អូន 3 នាក់ នៅក្នុងគ្រួសារមធ្យមមួយ ដោយម្ដាយរបស់គាត់នឹងជាអ្នកបម្រើការងារនៅក្នុងរោងចក្រ ចំណែកឪពុកគាត់នឹងគឺជានាយទាហានជើងទឹក របស់អតីតសហភាពសូវៀតកាលពីនៅកុមារភាពអាយុ 12 ឆ្នាំគាត់បានចាប់ផ្ដើមហ្វឹកហ្វឺនក្បាច់គុនជូដូក្បាច់គុនជប៉ុននិងសាំងបូក្បាច់គុនរុស្ស៊ីគាត់នឹងក៏ឆ្លៀតរៀនភាសាអាល្លឺម៉ង់ផងដែរហើយបានយ៉ាងស្ទាត់ជំនាញនៅក្នុងឆ្នាំ 1975លោកនឹងបានបញ្ចប់ការសិក្សាផ្នែកបរិញ្ញាបត្រ ជំនាញច្បាប់សកលវិទ្យាល័យរដ្ឋ Saint Petersburg កាលពីនៅរៀននៅក្នុងសកលវិទ្យាល័យ លោកបានក្លាយទៅជាសមាជិកគណៈបកកុម្មុយនីនៃសហភាពសូវៀតរហូតដល់ឆ្នាំ 1991 ពេលដែលសហភាពសូវៀតបានដួលរលំនៅក្នុងឆ្នាំ 1975 លោកបានចូលបម្រើការងារជាចារបុរស អ្នកស៊ើបការសម្ងាត់នៅក្នុងទីភ្នាក់ងារសន្តិសុខជាតិ សូវៀត កាហេបេដែលហៅថាការចេការចេបេឬក៏ពាក្យពេញជាភាសារុស្ស៊ីរហូតដល់ឆ្នាំ 1995 ដែរអ្នកនៅក្នុងនោះលោកក៏បានឡើងតំណែងដល់វរៈសេនីយ៍តូផងដែរនៅក្នុងឆ្នាំ 1996 លោកបានទៅកាន់ទីក្រុងមូស្គូនិងចូលរួមនៅក្នុង សមាជិករដ្ឋាភិបាលរបស់អតីតប្រធានាធិបតី Boris Yeltsin នៅក្នុងនោះឆ្នាំ 1999 នៅពេលដែលលោក Yeltsin លាលែងពីតំណែង លោក Putin បានឡើងជាប្រធានាធិបតីស្ដីទីនៅក្នុងឆ្នាំ 2000 លោកបានឈ្នះឆ្នោតឡើងជាប្រធានាធិបតីតែម្ដងហើយត្រូវបានគេបោះឆ្នោតឲ្យឈ្នះជាលើកទី 2 នៅឆ្នាំ 2004 នៅក្នុងកំឡុងពេលដែលលោកបានដឹកនាំប្រទេសរុស្ស៊ីទទួលបានការលូតលាស់ផ្នែកសេដ្ឋកិច្ចយ៉ាងខ្លាំងគួរឲ្យកត់សម្គាល់ នៅក្នុងឆ្នាំ 2008 លោកមិនបានឈរឈ្មោះទៀតទេដោយអាណត្តិប្រធានាធិបតីរបស់លោកត្រូវបានផុតកំណត់ ពីអាណត្តិជាប់ជាប់គ្នាប៉ុណ្ណោះតែឆ្នាំ 2012លោកក៏បានបន្តឈរឈ្មោះម្ដងទៀតនិងឈ្នះឆ្នោតម្ដងទៀត គណៈលើកនេះគឺអាណត្តិរបស់លោកនឹងគឺមានរយៈពេលដល់ទៅ 6 ឆ្នាំ ពេលនោះផងដែរដោយសមត្ថភាពនៅក្នុងការដឹកនាំគេឈ្មោះរបស់លោកល្បីខ្ទោខ្ទារពីពេញពិភពលោក
Đói nơi khốn nông nú tu sân áp ở đây tham nhu. Bạn chạy tốt lúc chưa bỏ rõ miên ất tập bộ bộng phọt. Nơi khốn nông chân áp bí bọn đọc rãm xâm chấm nét tu sân áp ở đây. Phô bạch. Vên cứ bạn chạy tốt thẻ. Lúc cứ chưa bỏ rõ miên ẩm nạc bộng phọt buôn chân áp chọp chọp cái nế. Nơi khốn nông ẩm lông chân áp. Bí bọn đọc bây đọc chân áp bí bọn đọc rãm mùi. Hai lúc có bạn can ẩm nạc rõ hộp mộc tôn đường bê bạch bọn nì. Đã đất nôn bà tê rổ xí, thua ai bà tê mùi nì, cứ cầm bông tài thẻ chô dàng trừ, nơi khu nông sống kriếm cõi bê đại lộ. Bạn đất nôn, can tài trừ tư, ai lơ nì sống kriếm rổ xí nâng, ôi kre nâng cầm bông tài tu khlang lang. Cõi bì Putin, mình bạn đọc đại tế nâng miên bóng nông ở miên ca bóng ca ruột thầm mây, nơi khu nông bà tê ôi kre phong đại nô. Đối chân nó bỏ ra miền này miền phần năng. Đảm bây tổ tố bàn nó bỏ ra miền thamay bằng thàm tiết. Số mê ta chú ý subscribe những like.